បុណ្យជាមួយលោកឪពុកអ្នកម្ដាយកុំខ្លាចក្រឲ្យសោះញោមអើយលឺអត់កូនណាដែលបានធ្វើបុណ្យជូនលោកឪពុកអ្នកម្ដាយកុំខ្លាចអស់លុយឲ្យសោះកូនអ្នកណាបានមើលថែលោកឪពុកអ្នកម្ដាយកូនអ្នកណាចេញលុយច្រើនជាងគេកូនណាមើលថែម៉ែមើលថែឪច្រើនជាងគេកូនណាបានទិញសម្លៀកបំពាក់ជូនម៉ែជូនពុកកូននឹងហើយជាអ្នកទទួលនៅកំណត់ទ្រព្យកុំខ្លាចអស់លុយឲ្យសោះលុយយើងអាចរកបានហើយចោះយើងអាចរកម្ដាយទៀតបានទេបានណាបានម៉ែធัวបានឪធัวតែយើងអាចរកឪពុកម្ដាយបង្កើតឲ្យយើងសុខឲ្យយើងមានបានខ្ពង់ពោប៉ុណ្ណេះយើងអាចរកបានអត់ឬអត់ទេញាតិញោមហើយអញ្ចឹងធ្វើទៅណាធ្វើទៅពីព្រោះអ្នកណាមួយឲ្យកំណើតយើងគឺឪពុកអ្នកម្ដាយអ្នកណាមួយបៅដោះឲ្យយើងគឺម៉ែអ្នកណាមួយមើលថែទាំកូនគឺម៉ែគឺឪចោះបើសិនជាយើងឈឺអ្នកណាពិបាកចិត្តជាងគេម៉ែធัวហ៎មែនទេគឺម៉ែឪយើងបង្កើតនឹងហើយលឺអត់ពេលដែលយើងឈឺអ្នកណាជូនយើងទៅពេទ្យមុនគេគឺម៉ែគឺឪតែឪមិនសូវម៉ានទេតែម៉ែនឹងឯងមកយប់ទល់ភ្លឺពេលខ្លះនឹងឯងកូនក្តៅខ្លួនកូនវិលមុខកូនឈឺចុកចាប់នឹងឯងម៉ែនឹងឯងអង្គុយយកគុកមើលកូននឹងឯងទល់ភ្លឺសំបីតែបំព្រិចភ្នែកហ្នឹងមិនចង់បំព្រិចទៀតអែលកូនមើលថែកូនកក់ក្ដៅឲ្យកូនគក់សម្លៀកបំពាក់ឲ្យកូនបៅដោះឲ្យកូនមើលថែកូនជាងគេគឺម៉ែតើបានទេតើបានទាំងអស់គ្នាឥឡូវនេះយើងបានទៅគក់សបាច់ម៉ែទៀតទេឥឡូវនេះយើងបានអាចជូនសម្លៀកបំពាក់ទៅម៉ែបានទៀតទេអត់ទេឥឡូវនេះយើងអាចធ្វើរបស់ឆ្ងាញ់ឆ្ងាញ់មន់ដុតមន់ឆ្ងោមន់លីងមន់អាំងបានឲ្យជូនឲ្យគាត់បានទេអត់ឥឡូវនេះយើងអាចជូន20ម៉ឺនឲ្យគាត់បានទេជូនលុយឲ្យគាត់បានទេអត់ទៀត។